Hello everybody, how are you today? បាទសួស្តីបងប្អូនទាំងអស់គ្នាសុខសប្បាយទេថ្ងៃនេះបាទវីដេអូមួយនេះខ្ញុំបាននឹងធ្វើការបង្ហាញបន្តទៀតទៅលើការប្រៀបធៀបសំឡេងរបស់ភាសាអង់គ្លេសទៅនឹងអក្សរខ្មែររបស់យើងដែលកាលពីវគ្គមុនយើងបានសិក្សាទៅលើសំឡេងរបស់ A ដែលយើងដឹងថា A វាជាស្រៈហើយមានសំឡេងរហូតដល់ទៅ4សំឡេងដែលយើងលើកមកសិក្សាអញ្ចឹងនៅថ្ងៃនេះយើងនឹងមកមើលសំឡេងរបស់អក្សរ B វិញម្ដងបាទហើយនេះគឺជាអក្សរ B ហើយនេះគឺជា upper case របស់វាហើយនេះគឺជា lower case របស់វាអក្សរធំអក្សរតូចអូខេយើងអានថា B B ចង់ដឹងថាតើ B មានសំឡេងអ្វីខ្លះនៅក្នុងសំឡេងរបស់ភាសាខ្មែរយើងអូខេចាយើងមើលនេះគឺជាសំឡេងរបស់ B វាអាចមានសំឡេងបឬក៏បូអូខេអញ្ចឹងដើម្បីឲ្យជាប់ច្បាស់យើងទៅសិក្សាលើឧទាហរណ៍របស់វាទាំងអស់គ្នាអញ្ចឹងទី1គឺយើងយក B មានសំឡេងបចាយើងមើលឧទាហរណ៍វានេះដូចជាពាក្យនេះពាក្យនេះយើងអានថា ball ball អូខេវាមកពីការប្រកប ball ដាក់នឹងបូកជាមួយនឹងស្រៈ o បូកជាមួយនឹង lo អញ្ចឹងយើងអានថា ball ប្រែថាបាល់អូខេអញ្ចឹងយើងដូចកន្លែងនេះបានន័យថា b គឺ ball a គឺស្រៈ o ហើយ lo l sorry l គឺ lo ប៉ុន្តែក្នុងការប្រកបរបស់វាយើងត្រូវការសរសេរដោយ l ពីរដងឬក៏យើងហៅជាសង្កេតថា double L អូខេអញ្ចឹងម្ដងទៀតball ball all low ball ball អូខេ ball ball ទូទៅអូខេ very good ឥឡូវយើងទៅមើលទៅហោទី2គឺពាក្យនេះ ball ដែរសំឡេងរបស់វាគឺយើងអានថា back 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 អូខេ backមកពីបស្រអែនឹងកអានេះអសវាបែបអសកទេតែវាអានជាសំឡេងអឺដូចមានអសហជាមួយយើងអានថាកកបែបនេះអញ្ចឹងយើងត្រូវអានថាបស្រអែនឹងកអញ្ចឹង bag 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 អូខេ bag ប្រែថាកាតាបកាតាបឬក៏កាបូបអូខេ again បនេះយើងឃើញអស B បA គឺស្រអែអសជីគឺកអញ្ចឹងយើងអានថាអឺ bag កាតាបអូខេឧទាហរណ៍មួយទៀតគឺនេះអឺពាក្យថា bank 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 នេះគឺកាត់ឡើងអំពីការប្រកបបស្រអែនឹងងនឹងខខនេះគឺជាសំឡេងកតុយរបស់វាទេយើងមិនបាច់ប្រកបដល់អានេះទេជាប្រកបតាមនេះអញ្ចឹងបានថាយើងអានបអែនឹងងយើងអានថាបែងបែងសល់កតុយយើងអានខអញ្ចឹងយើងអាន bank អញ្ចឹងដូចទាំងនេះយើងប្រកបមក bank bank ប្រែថាធនាគារអូខេ so again នេះសំឡេងបបខាងនេះបវាមកស្រអែនេះអេនេះគឺស្រអែហើយហូចអសងោនេះគឺទាំងអស់នេះទាំងអស់នេះវាមានន័យថាអសងោប៉ុន្តែវាជាប់សំឡេងខនៅកតុយអញ្ចឹងយើងអានថា bank ធនាគារអូខេពេលគេឥឡូវយើងទៅមើលអស B វាមានសំឡេងស្មើនឹងសំឡេងបអញ្ចឹងយើងអានថាបវានឹងមានសំឡេងធ្ងន់អូខេអញ្ចឹងB ឧទាហរណ៍ b គឺពាក្យថា book book វាមកពីសំឡេង b ដាក់ស្រៈឧដាក់នឹង ខ អញ្ចឹងប៉ុន្តែ ខ នេះគឺយើងអានជា ខ បែបនេះ ខ អញ្ចឹងយើងនឹងអានទៅជា book book បែបនេះអូខេ book ប្រែថាសៀវភៅអូខេ so again book book super okay ពាក្យបន្ទាប់ឧទាហរណ៍បន្ទាប់គឺ
Yeah, sầm lên về đá đá, cái sầm lên bầu đá đá. Bầu vía bầu chỉ môi nâng sầm lên sạ. Cứ vía ị và ị. Để chân này, anh ấy thở tới chia sầm lên ôi. Để chân này dừng và cọ máu cứ bầu nâng ị nâng gờ. Chân bầu nâng ị gờ chân. Bầu ị bị bị gờ bị gờ. Chân anh ta bị gờ bị gờ bị gờ. Ok, thông. Thông, ok. So again, big, yeah, thom, yeah. Okay, mơ thom bật tố, thom bật tiết nì, kì ạ xo bì yếng miên xâm lên, xâm ai nâng ạ xo bầu đọt đà. Vì bố ấy, vì chụp cho môi nâng sạc để miên xâm lên, thả y. Chẳng nhận đăng ấy bờ, vì miên xâm lên bó yếng đã y, vì tây, chìa xâm lên bầu đọt đà, chẳng, yếng bố đã sẽ y. Yeah, bầu đã sẽ ý anh ta bì, yeah, bì. Bì nâng cứ sạch khám mông. Yeah, sạch khám mông và mì khám mông nâng. Ok, chẳng biện này dân anh ta bì. Chẳng nâng khơi nạ bò lại ní. Hỏi nâng chia sạch ý. Ý bì đón vì mình này thật ý tự tài. Chẳng dân bò ý bì. Yeah, sạch khám mông. Ok, để chân này xâm lên là bò bì nâng bì nâng. Cứ dân xong mình chọc hay nâng tự chụp nha nâng. Việc bắt đầu tiết từ việc à số C. Yeah. Ok, thank you for watching. Yeah. Ở con dùng đọc cả tạm đàn tốt sản phẩm ở nhé. Chúc nên là video cả. Goodbye. Thank you.